មកបងអស់គ្នាជួបគ្នាជាមួយខ្ញុំសៃហាម្ដងទៀតថ្ងៃនេះអត់មានម៉ូតូអីប្លែកបង្ហាញទេប៉ុន្តែចង់បង្ហាញអំពី Yamaha MX King បាទ Yamaha MX King នេះបោះ fan យើងណាហ្នឹងហើយគាត់លេង style មួយចំនួនបែបសាមញ្ញសាមញ្ញក៏ប៉ុន្តែស្អាតណាបាទអញ្ចឹងតិចទៀតខ្ញុំនឹង close up បាទអូខេអញ្ចឹងយើងមើលនេះគាត់លេងក្បាលគាត់លក្ខណៈដូចហ្នឹងហើយស្អីគេគេហៅថាចពុះក្អែកណាបាទហ្នឹងហើយអូខេហើយជាមួយនឹងចង្គៀង LED ភ្លឺល្អហើយ style ដាក់គេហៅថា style កញ្ចក់មើលក្រោយណាអូខេហ្នឹងហើយមើលទៅសាមញ្ញក៏ប៉ុន្តែស្អាតបាទនេះសបកកង់គាត់ណាសបកកង់គាត់លេងជាមួយនឹងថ្នាំសទៅពណ៌សនឹងមើលឃើញឆ្លោះជាមួយនឹងសបកកង់ស្អាតម្យ៉ាងដែរ IOC ណាលេខកូដអីសបកអញ្ចឹងទៅបាទឆ្លោះហ្មងស្អាតហ្មងសញ្ញោ stop អីគាត់បិទបែបខ្មៅស្គុតខ្មៅណាបាទថាឆ្លោះស្អាតជាមួយនឹងកស៊ីម៉ាំង7ពណ៌លេស្តាយជាមួយនឹងស៊ីម៉ាំងលឺបែបកហឹម NJT បាទ NJT ស៊ីម៉ាំងលេងមកពីខាងថៃហើយមើលទៅគឺអត់មានអីគូឲ្យគេហៅថាទឹះភ្នែកទេមើលទៅស្អាតហ្មងសាមញ្ញតែស្អាតអូខេអរគុណច្រើនសម្រាប់មិត្តភក្តិអស់គ្នាដែលតាមដានទស្សនាវីដេអូនេះអញ្ចឹងក៏ចង់បង្ហាញអំពីការលេងឬក៏បំពាក់គ្រឿងតិចតួចទេប៉ុន្តែមើលទៅឃើញស្អាតមែនទែនអូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូនេះជួបគ្នាវីដេអូក្រោយទៀតអរគុណបាយបាយ